អនុញ្ញាគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីញាក់សាញ់គ្រាន់តែលើដំណ ্লাই ដើមអំពិលមួយដើមនេះស្ទើរតែដាច់ផ្ងាដំណ ্লাই វារហូតទៅដល់ចាតើដំណ ্লাই វាប្រមាណ $10,000 យើងតាមដានព័ត៌មាននេះលម្អិតទាំងអស់គ្នាពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលដើមអំពិលមួយដើមនេះត្រូវបានឈ្មោះនៅក្នុងខេត្តទៀងយ៉ាងប្រកាសដាក់លក់នៅក្នុងផ្សារណាត់ក្នុងក្រុងព្រៃនគរក្នុងតម្លៃ $100,000ដើមអំពិលមួយដើមនេះត្រូវបានគេដឹងថាមានអាយុកាល300ឆ្នាំមកហើយដែលជាប្រភេទដើមអំពិលភ្នំលោកហ្វុងដែលជាម្ចាស់ដើមអំពិលមួយដើមនេះបានប្រាប់ថាគាត់បានទិញវាកាលពី3ឆ្នាំមុននៅតំបន់ព្រៃខែតៃណិញព្រោះវាជាអំពិលដុះក្នុងព្រៃវាងាយថែទាំណាស់ទាល់តែប្រឡានស្ទូចប្រភេទ12តោនទើបអាចដឹកវាពីទៀងយ៉ាងមកព្រៃនគរបានវាមានកម្ពស់ជាង8ម៉ែត្រទំហំប្រហែលមនុស្សចាស់3នាក់អមស្លឹកបៃតងជាប្រចាំហើយការថែទាំត្រូវប្រើចន្ទើហើយវាចេញផ្កាផ្លែរហូតក្នុងរយៈពេលលោកដាក់លក់គេមកតថ្លៃយ៉ាងច្រើនតែមិនទាន់ត្រូវរើគ្នាដោយសារតែវាដុះនៅក្នុងព្រៃនិងមានវ័យចំណាស់បានធ្វើឲ្យដើមរបស់វាឡើងជាពួនពួនហើយពន្លកថ្មីដុះចេញកាន់តែធ្វើឲ្យវាលេចធ្លោសម្បោរបស់វាគឺខ្មៅដោយសារតែវាមានវ័យចំណាស់ខ្លាំងពេកសាច់របស់វាស្ទើរតែคล้ายទៅជាថ្មទៅហើយចាគឺពិតជាមិនធម្មតានោះទេដោយដើមអំពិលមួយដើមនេះគឺមានការដាក់លក់រហូតទៅដល់$100,000ឯណោះដែលដើមអំពិលមួយដើមនេះមានលក្ខណៈពិសេសផ្លៃខុសគេពីព្រោះថាវាមានវ័យរហូតទៅដល់ជាង300ឆ្នាំឯណោះតាមរយៈរូបភាពនេះយើងឃើញថាដើមអំពិលនេះគឺមានត្រួយលាស់ចេញមកយ៉ាងស្រស់ស្អាតជាពិសេសដើមវាគឺមានទំហំធំនិងកម្ពស់រហូតដល់ជាង8ម៉ែត្រឯណោះដោយម្ចាស់ដើមអំពិលមួយដើមនេះបាននិយាយថាគាត់បានទិញដើមអំពិលនេះកាលពី3ឆ្នាំមុនមកទល់នឹងពេលនេះគឺមានការដាក់លក់និងតថ្លៃប៉ុន្តែមិនទាន់ត្រូវរើគ្នាចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះជាចុងក្រោយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាបើសិនជាការអានរបស់នាងខ្ញុំខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចាសសូមអរគុណសូមគោរពលា